October នេះគឺជាពាក្យមួយដែលត្រូវបានគេនិយមហៅតៗគ្នាសម្រាប់ខែតុលានេះព្រោះវាគឺជាខែដែលមានទូរស័ព្ទឆ្លាត model ថ្មីជាច្រើនបានបង្ហាញវត្តមានជាហូរហែច្រើនជាងខែផ្សេងៗហើយក៏ជាខែមួយដែលក្រុមអ្នក review ជាច្រើនកំពុងដុតដៃដុតជើងជាងរាល់ដងនៅក្នុងការផលិតវីដេអូបង្ហាញជូនដល់សាធារណជនខ្ញុំក៏ស្ថិតនៅក្នុងបុគ្គលមួយរូបនៅក្នុងចំណោមនោះផងដែរអូខេអញ្ចឹងនៅលើតុនេះគឺជា V20 ទូរស័ព្ទឆ្លាត model ថ្មីបំផុតរបស់ vivo ដែលខ្ញុំនឹងនិយាយពីវាបង្ហាញជូនដល់អ្នកទាំងអស់គ្នាបន្ទាប់ពីបានកាន់វាជិត1ខែមកនេះសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំបាទពុទ្ធិរិទ្ធស្វាគមន៍មកកាន់ Cambodia Report គូបញ្ជាក់ផងដែរថាសម្រាប់ក្នុងវីដេអូនេះខ្ញុំគ្រាន់តែលើកឡើងពីចំណុចស្នូលសំខាន់ៗរបស់វាមួយចំនួនមកបង្ហាញជូនអ្នកទាំងអស់គ្នាប៉ុណ្ណោះជាពិសេសសម្រាប់អ្នកដែលកំពុងតែមានចំណាប់អារម្មណ៍លើវាឲ្យយល់បានកាន់តែច្បាស់និងងាយស្រួលក្នុងការសម្រេចចិត្តបន្ថែមថាគួរទិញឬមិនគួរហើយសម្រាប់វីដេអូ review ពេញពី vivo V20 John Say គាត់ក៏បានត្រឡប់ចូលទៅក្នុង channel របស់គាត់ហើយដែលខ្ញុំនឹងទុកលំណភ្ជាប់វីដេអូរបស់គាត់នៅខាងក្រោម description នេះចំណុចដំបូងដែលតាក់ចិត្តខ្ញុំនៅពេលដែលបានប៉ះពាល់ V20 នេះគឺជារចនាបថនិងការ design រូបរាងយ៉ាងស្ដើងបែប ultra sleek matte glass ក្នុងខាងក្រៅរបស់វាពិតជាធ្វើបានល្អមែនទែនវារាបស្មើហើយក៏រលោងល្អនិងអាចកាត់បន្ថយការចម្លងស្នាមរាមដៃនៅផ្នែកខាងក្រោយនេះបាននៅក្នុងកម្រិតមួយខ្ពស់ទៀតផងវាក៏មានជម្រើសពីរពណ៌ផងដែរគឺសម្រាប់នៅក្នុងដៃខ្ញុំនេះគឺជាពណ៌ប្រដេញកាត់ផ្កាឈូកនិងទឹកសមុទ្រដែលគេហៅថា Sunset Melody អាចនឹងត្រូវច្រើនសម្រាប់សុភាពនារីនិងមួយទៀតគឺជាពណ៌ខ្មៅស្រាលដែលគេហៅថា Midnight Jacks បន្ថែមពីនេះទៀតវាក៏កាន់តែស្អាតនិងទាក់ទាញនៅពេលដែលដាក់វាចាំងនឹងពន្លឺថ្ងៃសម្រាប់ផ្នែកខាងមុខវានៅរាងស្ទើរចំនួនបន្តិចជាមួយនឹងការរក្សាអេក្រង់បែបដំណក់ទឹកនៅក្នុងទំហំ 6.44 អ៊ីងប្រភេទ AMOLED អាចបង្ហាញរូបភាពនៅក្នុងកម្រិត Full HD+ 1080 គុណនឹង 2400 pixel ជាមួយនឹងខ្នាតអេក្រង់ 20/9 និងមានកម្រិតភាពច្បាស់ 408 ppi អេក្រង់នេះស្ថិតនៅក្នុងលំដាប់ស្តង់ដារហើយសម្រាប់ពេលបច្ចុប្បន្នដែលវាអាចបង្ហាញរូបភាពបានច្បាស់ល្អទាំងកម្រិតទឹកពណ៌ពន្លឺនិងសាច់ម៉ត់តែសម្រាប់ speaker មួយគ្រាប់ដែលនៅខាងក្រោមនេះវិញវាត្រឹមស្ថិតនៅក្នុងកម្រិតបង្គួរប៉ុណ្ណោះvivo V20 បំពាក់ដោយ chip Snapdragon 720G ដែលមាន CPU octa-core រត់បាននៅក្នុងល្បឿន 2.3 GHz អង្គ graphic គឺជាប្រភេទ Adreno 618ជាមួយនឹង RAM 8GB អង្គផ្ទុកទិន្នន័យនៅក្នុងម៉ាស៊ីន 128GB និងអាចបន្ថែមក្រៅបានផងដែរបន្ថែមពីនេះវាគឺជាទូរស័ព្ទដំបូងដែលដំណើរការដោយ Android 11មកពីក្នុងប្រអប់ស្រាប់និងស្រោបដោយស្បែកស្រោបខ្លួនជាប្រភេទ Fun Touch ចំនួនទី11ដោយរាល់ផ្ទាំង Home Screen និង Menu មានភាពសាមញ្ញស្រឡះល្អកាត់ច្រើនទៅនឹង Stock Down របស់ Google ដែរត្រឹមសាច់ដុំប៉ុណ្ណឹងទៅលើការប្រើប្រាស់ទូទៅវាធ្វើបានរលូនល្អនិងសម្រាប់ការលេងហ្គេមនានាដែលកំពុងតែពេញនិយមនៅក្នុងពេលបច្ចុប្បន្នវិញវាក៏នៅតែអាចអូសបានជាធម្មតាដែរតែនៅក្នុងលក្ខខណ្ឌមួយដែលយើងចង់រក្សាស្ថិរភាពហ្គេមឲ្យបានល្អយើងអាចទម្លាក់កម្រិត graphic game ទាំងនោះបន្តិចបានសម្រាប់ប្រព័ន្ធសុវត្ថិភាពជាការ scan ស្នាមរាមដៃនៅលើអេក្រង់និង scan មុខដោះសោក៏នៅតែមាននៅលើទូរស័ព្ទនេះផងដែរvivo V20 មានកាមេរ៉ាមុខនៅក្នុងទំហំធំដល់ទៅ44 megapixel អាចថតរូប selfie បាននៅក្នុងគុណភាពខ្ពស់ដែលវាក៏មានបច្ចេកវិទ្យា Eye Autofocus សម្រាប់ចាប់យកសកម្មភាពភ្នែករបស់យើងទៀតផងយើងក៏នៅតែអាចប្រើមុខងារជំនួយ beauty bokeh panorama selfie ព្រមទាំងអាចថតវីដេអូលោតដល់កម្រិត 4K និងអាចថត slow motion ជាមួយនឹងកាមេរ៉ាមុខនេះទៀតផងដោយឡែកកាមេរ៉ាក្រោយរបស់វាមាន3គ្រាប់64 megapixel aperture 1.9 គឺជាគ្រាប់កាមេរ៉ាគោលនិងមានសម្គាល់ថាជា night camera ផងដែរគ្រាប់ទី2ទំហំ8 megapixel ជំនួយនៅក្នុងការថតបែប wide angle macro និង bokeh ហើយ2 megapixel ចុងក្រោយគឺជា mono camera ទាំងនេះគឺជាបណ្ដុំរូបភាពដែលខ្ញុំបានតេស្តថតនៅលើទូរស័ព្ទនេះជាមួយនឹងមុខងារធំៗមួយចំនួន
ទៅលើការថតវីដេអូវិញផ្នែក3ខាងក្រោយនេះក៏អាចថតបាននៅក្នុងទំហំ 4K ល្បឿន30 frame ផ្ដល់សាច់វីដេអូនៅក្នុងកម្រិតល្អបន្ថែមពីនេះវាក៏មានជម្រើសថតជាមួយនឹងមុខងារទប់លំញ័រនិងមុខងារ Dual View អាចថតវីដេអូបានពីរប្លង់បញ្ចូលគ្នារវាងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយទូរស័ព្ទនេះមានថ្មទំហំ 4000 មីលីអាំពែនិង support បច្ចេកវិទ្យាសាកថ្ម Flash Charge កម្រិត33វ៉ាត់ដែលក្រុមហ៊ុនបានអះអាងថាប្រើពេលត្រឹម30នាទីសាកបញ្ចូលបាន 65% សម្រាប់ខ្ញុំបើតាមការតេប្រើប្រាស់ទៅលើការងារកម្រិតស្រាលទៅលើតម្រូវការធម្មតាប្រចាំថ្ងៃវាអាចរត់បានពេញមួយថ្ងៃដោយគ្មានបញ្ហានិងអាចនៅសល់ថ្មប្រមាណជា 20% ទៀតនៅពេលយប់តែបើសិនជារៀងជ្រុលទៅលើការលេងហ្គេមនិងប្រើប្រាស់កាមេរ៉ាច្រើនវិញវាអាចត្រឹមល្មមបានពេញមួយថ្ងៃពេលនេះ vivo បានដាក់លក់ V20 ម៉ូដែលថ្មីនេះហើយជាមួយនឹងកញ្ចប់តម្លៃ$369នៅក្នុងទីផ្សារហើយបើសិនជាគ្នាយើងមានចំណាប់អារម្មណ៍នោះអាចរកទិញវាបាននៅតាមបណ្ដាហាងលក់ទូរស័ព្ទនានានៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាហើយខ្ញុំនឹងត្រឡប់មកវិញនៅក្នុងវីដេអូក្រោយ